ញ់ដឹងថាតារាកិត្តិយសហ្នឹងខ្ញុំឯងហាញមកធ្វើអីចុះបើសិនជាខ្ញុំដឹងថាហាញហ៎ក៏គ្មានវត្តមានខ្ញុំនៅទីនេះដែរដោយសារតែខ្ញុំមិនដឹងអញ្ចឹងយល់ហ្នឹងដឹងហ៎ទៅវិញហើយឬគ្មានថ្ងៃដែលខ្ញុំទៅវិញទេកន្លែងណាដែលមានខ្ញុំគឺអត់ហាញកន្លែងណាដែលមានហាញគឺត្រូវតែមានខ្ញុំឥឡូវវាយូសាហើហ្មងណាបងយូសាជួយហើតិចយើងខ្ញុំចង់បានមងឯងជាមួយនឹងល្អហូបចុះបើសិនជាបាល់បានទៅអូនឯងចង់យកតែគេជំនួសអាយ៉ាដោយសារយើងរវល់ហើយអញ្ចឹងអើគេទៅដល់ពេលចង់ទៅគេនិយាយថាម្នាក់ឯងឈ្មោះកានោះដល់ពេលចង់ទៅក៏អត់ចូលចិត្តកូនហ្នឹងដល់ពេលទៅអត់ទៅទៅមែននិយាយធំមកខ្ញុំមិនអត់ចូលចិត្តគេចាំមានរឿងអីមែនម៉ែរបៀបលក្ខណៈថាមនុស្សដើរបុកគ្នាថ្ងៃមុនបន្តិចនៅហាងកាហ្វេហ្នឹងដល់ពេលបុកគ្នាទៅម្នាក់ផុសនោះមកដល់សំឡេងខ្ញុំដល់ពេលទៅចំណាយខ្ញុំមកទីកាហ្វេពងកដៅយកចាស់មកខ្ញុំអូចាំជួយអំនឹងដោយសារកាហ្វេហ្នឹងមែនអត់ខំបិទ concealer ហ្នឹងគឺដោយសារកាហ្វេអូហើយគ្នាហ្មងដល់ពេលអញ្ចឹងទៅឮថាដូចជាថ្ងៃហ្នឹងម្នាក់ហ្នឹងទៅជំនួសខ្ញុំតាចឹងហ៎ដល់ពេលអញ្ចឹងទៅគេថាអស់ខ្ជិលណាស់ហ្នឹងឯងទៅទៅមកទៀតធម្មតាអត់រវល់តាមប៉ុតតម្លៃហ្នឹងថាតម្លៃម៉ែហ្នឹងឯងតាមប៉ុតត្រូវម៉ែយមិនល្អហួសអូស្ដាយចាំគប់អីត្រូវរបៀបសាច់រឿងហ្នឹងត្រូវមានម្ដាយនិងកូននេះអត់ទេទួស្រីទាំងពីរទួស្រីទាំងពីរទៀតតែមានណាមើលទៅឃើញគេសម្ដាយមើលបូលីកាឯបូលីកាហ្នឹងអត់សមទៀតណាគេចូលតួអត់សមមេម្នាក់ចេះមើលមិនដឹងថាអត់សមម៉ានធម្មតាគេចាំតែគេមិនទៀតម៉ែគេម៉ែអត់ចូលចិត្តគេសោះហ្មងម៉ែនេះឧទាហរណ៍ថាបើស្រីហ្វានណាពេលដែលម៉ែនិយាយណាគេចឹងគឺមកដល់ហ្មងតែម៉ែជឿថាលេខឆាតនិយាយគឺមិនដល់លឿនអត់បើសិនជាមកដល់មិនថយទេរ៉ាត់ចាបើសិនជាមានរឿងអីកាត់ឡើងម៉ែឲ្យគេឈាមប៉ះហែងហ្នឹងមនុស្សម៉ែមួយម៉ែធ្វើតដៃលុនឯងម៉ែចាំបាច់ជួលតែគេហ្នឹងកុំថយឆ្ងាយពេកគាត់រត់ទៅយកហ្នឹងស្ដាំដៃហែងហ្នឹងហើយកាំងកបិតណាដបងហ្នឹងណាមិនទៅក៏ត្រូវជាម៉ែដែរតែតែតែដោយសារពេលនោះអត់ត្រូវថ្លៃគ្នាអូអញ្ចឹងមិនមែនមកពីអូចូលកណ្ដាលមិនចូលមកវិញអីសូអីសូតែគេនិយាយថាបាយកាំងណាបាយកាំងហ្នឹងមិនញោមនិយាយទៅគេថាចេះ run to the style គេតែនិយាយថាគេ invite តារាគេទៅយុណាល្បីហើយមានសមត្ថភាពទេហើយរៀងស្អាតរៀងស្អាតថតថតអីគេអត់ចូលចិត្តគេអត់យកនិយាយចឹងណាមិនអត់តែពីឈាមមែនហ៎អឺដូចជាអត់បានស្ដាប់អំបញ្ញមិញនិយាយបែបអីគេអំបញ្ញមិញកន្លែងគិតថាការដែលខ្ញុំត្រូវយកចិត្តទុកដាក់ជាមួយនឹងការងារតោះតែមនុស្សម្នាក់នឹងនិយាយស្ដីជាមួយនឹងខ្ញុំមានការច្បាស់លាស់ចុះឯងដឹងថាតារាគេនិយាយថ្ងៃហ្នឹងខ្ញុំឯងហាញមកធ្វើអីចុះបើសិនជាខ្ញុំដឹងថាហាញក៏គ្មានវត្តមានខ្ញុំនៅទីនេះដែរដោយសារតែខ្ញុំមិនដឹងអញ្ចឹងយល់ឯងដឹងឯងទៅវិញហើយឬគ្មានថ្ងៃដែលខ្ញុំទៅវិញទេកន្លែងណាដែលមានខ្ញុំគឺអត់ហាញកន្លែងណាដែលមានហាញគឺត្រូវតែមានខ្ញុំឥឡូវវាយូសាហើហ្មងណាបងយូសាជួយហើតិចយើងហាញគិតថាខនតាពាក្យសំដីបែបហ្នឹងឲ្យវាយូសាហើគេតែគាត់ហើហាញមែនតែខ្ញុំលើមកថាអញ្ចឹងវាយូសានិយាយថាថ្ងៃហ្នឹងអឹមស៊ីមានតែ2នាក់ឯងអឹមស៊ីមានមកជួបគ្នាដាក់ទូរស័ព្ទដាក់ទុកបំចង់ថតខ្ញុំមិនចឹងពេលថតគេនឹងមានសុំការអនុញ្ញាតពីគេមែនទេមែនសុំការអនុញ្ញាតពីគេអត់មានសុំទេមានសុំការអនុញ្ញាតពីគេតែចោលលឿនណាពីថ្ងៃជួបគ្នាមានសុំខ្លាំងទៅម្នាក់ចាស់តែប្រកាសចាស់ខ្ញុំតែចោលភ្លាមតែចាស់ហើយចាស់មិនអត់មានថតទេជួបគ្នាតែហើយអីបណ្ដាណាគេថតគេអុយបងអូនអុយចោលចោលឆោតទៅចាស់ខ្ញុំកុំចោលហើយបាយបាត់ហើយអូចាំចាំទូសុំខ្មែរយកជ្រោះគេតក៏ឈប់ថតហើយឥឡូវខែងឯងចង់មិនមួយខ្ញុំហើយស្រួលតធ្វើបាយសាអើយយ៉ាអូយអើយគាត់ដល់បន្តឲ្យខ្ញុំឈប់ៗខែងអានឹងបានតែអ្នកស្គមស្គមជួយជួយថតថងក៏ធ្វើបានដែរចង់វើចឹងបែរអ្នកស្គមថងក៏ធ្វើបានដែរអើយអើយមិនដែរខ្ញុំតយកឡូអូលើទៅវិញអ្នកទាំងអស់គ្នាខ្ញុំសុំលឹកដៃប្រណាំជួយខ្ញុំផងអ្នករីមអ្នកនេះវាយខ្ញុំចាំមកគាត់ឲ្យចាំចាំតើបាញ់ឃើញដៃខ្ញុំខ្ញុំមិនតែមិនសុំចិត្តគាត់អត់ខ្លាំងមែនជួយដាក់គេយូហ៎អូតើបានអត់ទៅដៃមួយ
ឹងពីក្នុង script ហ្នឹងមានអារម្មណ៍ប៉ុនសំដែងជឿហ៎គាត់ថាសំខាន់តែ3អ្នកនឹងដែរតែតើអញ្ចឹងហេឡេងអូតែហេសាកូបូនីកាមកកាន់លេឆាតដាន់ឈីតនៅក្នុងថ្ងៃនេះគាត់ថាបើក្បាលមកភ្លាមបាទស៊ីសាច់ហត់ឈាមហើយកំពុងតែមានការចាប់អារម្មណ៍ខ្លាំងមែនតើជាមួយនឹងទូឯកស្រីនៅក្នុងល្ខោនបរិយាកាសក្នុងសាធារណៈស្តាគឺថាមានការផ្ទុះខ្លាំងមែនតើសាកាទូទូប្របាយមានសាកាទូដាងចាតែមិនផឹងខ្ញុំមែនតើទៅតើចាមិនទៅយកបាយគេទៅមកផ្លែនេះជៀបចំបាយចំអីទូឲ្យមកត្រឡប់មកវិញខាងហ្នឹងម៉ែខិតពាក់ម៉ាស់ទៀតតែខ្ញុំចំណាំដោយសាររៀងគាត់ធាត់ទៀតដោយសារមៀតអូពេលហ្នឹងពាក់ម៉ាស់នេះមើលស្គាល់ទៀតចាដោយសាររៀងលែអត់ចិត្តដោយសារតែរៀងធ្វើឲ្យគេដឹងគ្រប់គ្នា